ចាអរគុណអរគុណអរគុណច្រើនមែនតែនចាថាអូនជូនភ្ញៀវមកគេនៅទស្សនៈចែ3យប់ហើយចាអញ្ចឹងគូតែមានកាដូសម្រាប់ប្អូនចាអញ្ចឹងបើជូនមកលើក្រោយប្រាប់ចែចែផងណាចាបើជូនមកដល់លើក្រោយប្រាប់ចែចែផងថាអឺចែចែខ្ញុំជូនភ្ញៀវមកទស្សនៈចែចែលើកមុនឲ្យខ្ញុំ comment នៅក្នុង TikTok ចែចែអញ្ចឹងប្រាប់មកចាចាយ៉ាងហោចណាស់ក៏បានការទូរស័ព្ទដែរណោះចាអរគុណច្រើនមែនតើអូនណាចាអញ្ចឹងអឺចាំជួយនាំភ្ញៀវមកបន្ថែមផងហ្នឹងហើយអរគុណច្រើនណាចាមកលើក្រោយចែចែឲ្យការទូរស័ព្ទចាហើយអរគុណច្រើនបងប្អូនទាំងអស់គ្នាចាដែលគាំទ្រទស្សនៈអេមលីទាំងពីរសាខាសាខាចកាដូងដូចជាសាខាបឹងកេងកងពុកម៉ែបងប្អូនណាអាចតំណាក់តំណងកក់បន្ទប់តាមរយៈលេខ010 525 303 012 479 308ចាឬក៏ចាពុកម៉ែបងប្អូន chat កក់បន្ទប់ផ្ទាល់នៅក្នុង page ក៏បានដែរពុកម៉ែបងប្អូនណាចាហើយទីតាំងនីមួយៗគឺចែកផុសនៅលើ TikTok និង page របស់ទស្សនៈ Emily ផ្ទាល់តែម្ដងចាអរគុណច្រើនអូនចាអរគុណណាចាអរគុណជូនពរហេងហេងនិងសំណាងល្អ។